សម្ដេចតេជោហ៊ុនសែនអំពាវនាវបន្ថែមឲ្យស្ដាប់ការលើកឡើងរបស់អ្នកស្រីអុកញ៉ាតាំងហ្គិចលៀងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចេញសារបន្ថែមលើសារសម្លេងរបស់សម្ដេចតេជោនាល្ងាចថ្ងៃសៅរ៍ទី1ខែមេសានេះដោយសម្ដេចបានអំពាវនាវឲ្យបញ្ឈប់ការវែកញែករឿងពាក្យអ្នកមានអ្នកក្រនាយប់ថ្ងៃដដែលនេះសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ក្នុងបណ្ដាញសង្គម Telegram យ៉ាងដូចនេះថាខ្ញុំសូមបងប្អូនស្ដាប់ការបកស្រាយទាំងស្រុងរបស់ក្មួយស្រីតាំងហ្គិចលៀងតែពិតជាមានបំណងល្អក្នុងការចែករំលែកនៅបទពិសោធន៍ដែលខ្លួនមានទៅកាន់បងប្អូនដែលចង់យល់ចង់ដឹងសម្ដេចតេជោបានសរសេរលើកឡើងថាការយកពាក្យត្រឹមទម្លាប់អ្នកមាននិងទម្លាប់អ្នកក្រដែលអ្នកស្រីអុកញ៉ាតាំងហ្គិចលៀងបាននិយាយដោយខ្វះការបែងចែកស្ថានភាពខុសគ្នារវាងអ្នកមានទ្រព្យនិងការខុសគ្នារវាងអ្នកមានជីវភាពខ្វះខាតនិងការរៀបពាក្យមិនបានល្អអាចធ្វើឲ្យមានការភ័ន្តច្រឡំថាក្មួយស្រីមើលងាយអ្នកក្រទៅវិញសម្ដេចតេជោបញ្ជាក់បន្ថែមអំពាវនាវឲ្យមើលព្រៃទាំងមូលគួបផ្សំជាមួយមើលដើមឈើមួយដើមមួយដើមទើបដឹងថាព្រៃស្រោងឬព្រៃរិចរិលសម្ដេចតេជោបញ្ជាក់បន្ថែមទៀតថាការបញ្ជូនសារនេះចេញដើម្បីឲ្យបងប្អូនបានយល់បន្ថែមលើការបកស្រាយរបស់សម្ដេចតេជោអំពីបំណងល្អរបស់អ្នកស្រីអុកញ៉ានឹងសូមបញ្ចប់ការវាយប្រហារគ្នាតាមបណ្ដាញសង្គមតទៅទៀតបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីនេះគឺជាព័ត៌មានមួយដែលមានចំណងជើងថាសម្ដេចតេជោហ៊ុនសែនអំពាវនាវបន្ថែមឲ្យស្ដាប់ការលើកឡើងរបស់អ្នកស្រីអុកញ៉ាតាំងហ្គិចលៀងបាទដូច្នេះហើយសូមពុកម៉ែបងប្អូនទាំងអស់គ្នាសូមចូលទៅស្ដាប់คลิปวิดีโอពេញរបស់អ្នកស្រីអុកញ៉ាតាំងហ្គិចលៀងឲ្យបានចប់សិន